ក៏អត់ទាន់លើការទេអង្គុយអង្គុយឲ្យទៅដល់ម៉ោងលើបងប្អូនដោយសារតែខ្ញុំលើកការម៉ោង8យប់បងប្អូនចុះម៉ោង8ព្រឹកលើកម៉ោង8យប់ចឹងមានតែប្រែការងារការស៊ូបងប្អូនក្នុងស្រុកទេចឹងឯងក្រោយនេះនេះ ហើយក៏ធ្វើការនៅស្រុកថៃចឹងឯងបងប្អូនថាយើងស៊ូយើងលាវវិញដែរក៏នេះដល់ម៉ោងនេះរិះ10លឿនចាយបងប្អូនខ្ញុំឲ្យមើលនេះអត់ទីពេញក្រុងទៀតហើយបងប្អូនអើយ10បានលក់ទៀតហើយការងារស្អីរួច bye.